ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ជាទីគោរពចាស់គណៈនេះផងដែរនាងខ្ញុំមានព័ត៌មានថ្មីទៀតហើយចាដែលមានចំណងជើងថាដូចលីដាចេញមុខបកស្រាយពីមូលហេតុដែលមិនបញ្ចេញមុខមាត់ស្វាមីចាសជាការពិតណាស់ដែលធ្លាប់ស្គាល់តារាសម្ដែងស្រីដូចលីដាប្រកាសជាឆ្ងល់ហើយថាហេតុអ្វីតារាស្រីរូបនេះមិនព្រមបញ្ចេញមុខស្វាមីខ្លួន ឲ្យបានញឹកញាប់មិនតែប៉ុណ្ណោះស្នេហារបស់អ្នកទាំងពីរទោះមានកូនហើយក្តីតែមើលទៅមិនដូចនឹងតារាផ្សេងទៀតដែលនិយមបង្ហាញរូបភាពផ្អែមល្ហែមគៀកកាយគ្នាទាល់តែសោះបែបផែនជាស្នេហាស្ងប់ស្ងាត់ដោយឡែកទៀតសោតតារាស្រីរូបនេះត្រូវមហាជនដឹងថារៀបការជាមួយស្វាមីតាមប្រពៃណីរួចរាល់ទៅហើយ ដែលការរៀបចំនោះក៏ប្រព្រឹត្តទៅបែបស្ងប់ស្ងាត់ផងដែរបន្ទាប់ពីរូបនាងសម្រាលកូនប្រុសហើយរួចជាមួយគ្នានេះដោយសារតែមានចម្ងល់ប្រហាក់ប្រហែលនេះមានកាន់តែច្រើនបានចោទសួរទៅលើរូបនាងនោះថ្មីៗនេះខ្លួនក៏បានបញ្ចេញវីដេអូបកស្រាយពីមូលហេតុនេះគឺព្រោះតែស្វាមីជាអ្នកធ្វើការ ជាមនុស្សមិនចូលចិត្តថតរូបលេងសើចដូចជាខ្លួនដែលជាមនុស្សស្រីជាក់ស្ដែងក្នុងទូរស័ព្ទផ្ទាល់ខ្លួនរបស់ស្វាមីក៏គ្មានរូបថតច្រើនដែរភាគច្រើនមានតែរូបថតការងារមិនតែប៉ុណ្ណោះស្វាមីខ្លួននឹងខ្លួនដើរហើរជាមួយគ្នាដោយសេរីគ្មានការលាក់បាំងអ្វីឡើយចា៎ ចាស់ហើយអត្តបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចាគឺមានតែប៉ុណ្ណឹងចាស់ហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាដែលតែងតែតាមដាននិងគាំទ្រនៅឆានែលរបស់នាងខ្ញុំជារៀងរហូតមកចាស់ហើយសូមបងប្អូនកុំភ្លេចជួយចុច Subscribe និងរូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចាសសូមអរគុណសូមជម្រាបលា